ដឹងមូលហេតុគោះចិត្តព្រោះតែថប់អារម្មណ៍អ្នកដំណើរក្នុងយន្តហោះ ACNA បាកទ្វាទាំងកណ្ដាលអាកាសបរិយាម្នាក់ដែលបានបាកទ្វាជំលះមនុស្សពេលមានអាសនៈរបស់យន្តហោះកូរ៉េខាងត្បូង ACNA Airlines មុនពេលយន្តហោះចុះចតកាលពីថ្ងៃសបបានប្រាប់ប៉ូលីស គាត់មានអារម្មណ៍ថាដង្ហើមហើយចង់ចោះចាញ់ពីយិនហោះឲ្យបានលឿននេះបាយយោងតាមការចុចផ្សាយដោយសារបរមីន CNN នៅថ្ងៃអាទិត្យទី28ខែឧសភាឆ្នាំ2023វីដេអូនៃឧបតវៈហេតុនេះបានបង្ហាញឲ្យឃើញថាវីររបស់យិនហោះបានបើកខណៈដែលវីរកំពុងចូលចោះចតនៅទីក្រុងដាហ្គោប្រទេសកូរ៉េខាងត្បូងដោយខុសបានបក់បោពេញយិនហោះឲ្យអ្នកដឹកនាំក្នុងយិនហោះមានការភិតភ័យយ៉ាងខ្លាំងមន្ត្រីក្រមហ៊ុនអាកាសសចរអេ អាស៊ីណាអេអ៊លាញបាននិយាយថាបរិសុទ្ធម្នាក់ដែលមានអាយុ30ឆ្នាំបានកំពុងអង្គុយនៅលើកៅអីស្រឹងព្រោះបន្ទាន់ហាក់ដូចជាបានបើកទ្វារនៅពេលដែលយន្តហោះនេះហោះហើរលើកម្ពស់ប្រហែល700ហ្វីតស្មើនឹង213ម៉ែត្រពីលើដីក្នុងប្រហែល2ទៅ3នាទីមន្តការចោះចតនៅក្នុងទីក្រុងចុង្ងាយ150ម៉ាយស្មើ240គីឡូម៉ែត្រ phía ខាងត្បូងនៃទីក្រុងសេអ៊ូលទោះបីជាយ៉ាងណាក៏ដោយមន្ត្រីក្រុមហ៊ុនអាកាសជើង បាទបានប្រាប់ CNN ថាយន្តហោះកូរ៉េខាងត្បូងដែលដឹកអ្នកដំណើរសរុប194អ្នកបានចោះចតនៅអាកាសយានដ្ឋាន Daegu ដោយសវត្ថិភាពគ្មានអ្នកណាម្នាក់រងរបួសទេព្រោះពួកគេទាំងអស់គ្នាបានពាក់ខ្សែក្រវ៉ាត់សវត្ថិភាពប៉ុន្តែអ្នកដំណើរមួយចំនួនត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដោយសារមានការតក់ស្លុតនិងមានបញ្ហាផ្លូវដង្ហើមប ول ិសនៅក្នុងតំបន់បាននិយាយថាបរិសិទ្ធនេះត្រូវបានចាប់ខ្លួននៅលើអាកាសយានដ្ឋាន Daegu កាលពីថ្ងៃសុក្រ ពពន់និងឧបតវហេតុនេះតែកិននឹងបញ្ហានេះក្រសួងដែនដីភេតារចនាសម្ព័ន្ធនិងដឹកជញ្ជូនរបស់ប្រទេសកូរ៉េខាងត្បូងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃសុខាពូលីសនិងក្រសួងកម្ពុជាស៊ើបអង្កេតវិបកូលម្នាក់នេះជុំវិញការបំភៀនច្បាប់អាកាសចរយោងតាមសេចក្តីថ្លែងការណ៍បានឲ្យដឹងថាជនណាដែលបំភៀនច្បាប់សន្តិសុខអាកាសចរដែលរូមមានអ្នកដំណើរនៅក្នុងឧបតវហេតុហេតុហើយបានបោកទ្វារយន្តហោះឬបំផ្លាញ អបអកនានានៅក្នុងយុនហោះត្រូវបានកាត់ទោសនឹងផ្ដន់ទាតោឲ្យជាប់ពន្ធនាគាររហូតដល់10ឆ្នាំក្រសួងក៏បាននិយាយថោងដែរថាខ្លួនបានបញ្ជូនអ្នកត្រួតពិនិត្យសវត្ថិភាពអាកាសចរនៅកន្លែងកាត់ហេតុដើម្បីពិនិត្យមើលថាតើមានភាពមិនប្រក្រតីណាមួយកើតឡើងនៅក្នុងការផ្ទែទំយុនហោះដែរយ៉ាងណាមិញទីភ្នាក់ងារសាព័រមីននៅក្នុងស្រុករបស់ប្រទេសកូរ៉េខាងត្បូងយុនហាប់បានរាយការណ៍ថាបុរិជននោះបានប្រាប់ថាគាត់មានភាពតានតឹងជាខ្លាំងបន្ទាប់ ពីបាត់បងការងារថ្មីថ្មីនេះហើយគាត់មានអារម្មណ៍ថប់នឹងហើមហើយចង់ចោះចាញ់ពីយន្តហោះឲ្យបានលឿនបំផុតទៅបានជាគិតឃើញវិធីបើកទ្វារសង្គ្រោះបន្ទាន់ដើម្បីឲ្យស្រឡះចិត្ត